មកពាកមកអាចនឹងគួរតែមានរឿងប្រេងនិយាយគ្នាថាមិនត្រូវឬក៏អាចឆ្លប់ដល់ទីថាបានអ្នកឈ្នះគឺជាអ្នកខ្លាំងអញ្ចឹងសូមប្រាប់ចៅតើបងថាសូមឲ្យពួកអស់ពីសមត្ថភាពមានបណ្ណាចេញអស់មកខ្ញុំចាំទទួលបងជានិច្ចកុំភ្លេចថាបាយកាយខ្ញុំនៅមានជួយជំនួយខ្ញុំបាទជើងវៃនៅចុងសប្តាហ៍នេះនៅសង្វៀនភៀនអានបាទទៅសួរបងមិនចាំបងថាមិនចាំបងណាដែរឲ្យការបកាត់ទេបានទទួលមកយ៉ាងនេះគឺសុខទុក្ខសុខសប្បាយធម្មតាហើយត្រូវការបកាត់វិញអត់ទៅប្រមាណទេបងដោយសារតែយើងជាប់ជុំអញ្ចឹងមកខ្ញុំទៅបានកាត់បានទីថ្ងៃទីថ្ងៃចុះសុខភាពអីមិនចាំបងមានបញ្ហាទេសម្រាប់សុខភាពគឺដូចជាអត់អីបងធម្មតាហើយចង់សម្ដាននេះទៅលេងចឹងមកសិក្សាគុំដែរឆ្លងបានរៀបចំមិនចឹងបាទតែខ្ញុំគឺសប្បាយចិត្តខ្លាំងដែរដែលបានក្រុមយុវឆ្លងបានរៀបចំកម្មវិធីឡើងគឺបានហើយក៏អរគុណដល់ទីត្រង់ដែរដែលមានការប្រកាសបាទមកការប្រកួតនេះចង់សម្ដាននេះមកសិក្សាថ្មីរបស់យុវឆ្លងឃើញដៃគូបងដូចជាកីឡាករដែលយើងគាត់ជួបគ្នាម្ដងហើយបាទតាមលើ poster គឺគាត់ជួបគ្នាម្ដងបាទបងអាចរំលឹកពីការជួបគ្នាជាមួយគាត់ការលើកទៅជាការការនោះគឺការប្រកួតជួបមួយគាត់គឺនិយាយទៅដៃគូខ្ញុំពីមុនមិនបកគាត់ទេត្រូវតែគូអ្នកផ្សេងក៏ប៉ុន្តែដោយសារតែអ្នកផ្សេងមានបញ្ហាតាមផ្លូវដោយសារមកយឺតយ៉ាវអញ្ចឹងធ្វើឲ្យដោះដូរកលាករភ្លាមៗអញ្ចឹងមានតែជំនួសយកគាត់មកជំនួសអញ្ចឹងហើយក៏បានចិត្តថាគាត់ជំនួសគាត់ហើយពីមុនដំបូងឡើងក៏គាត់មានធ្លាប់ទទួលចង់ជួបខ្ញុំម្ដងដែររាប់ការប៉ះគ្នានឹងគាត់ដូចមិនយ៉ាងមិនដែរបងនេះតែលទ្ធផលបងទទួលបានជ័យជំនះប៉ុន្តែការបោះដូចជារៀនទៅបានបាទកាលនោះគឺទទួលយើងយកឈ្នះគាត់ក៏ប៉ុន្តែស្វត់ស្វែងខ្លាំងទឹកទី1ទី3នេះបាទនិយាយរួមទៅតាមតាំងមែនទេមួយគាត់ទី1គឺគាត់ក្លោលើសយើងបាទហើយទី2គឺយើងកាលនោះគឺមានបញ្ហាសុខភាពដែរបាទក៏តែអារម្មណ៍វាអត់មូលបងគឺវាបញ្ហាសុខភាពទាំងនេះតាមតាំងអាសាលើកមឺនប៉ះគ្នាបងទទួលបានជ័យជំនះហើយអត់ចង់សងចាក់ជាមួយបងជាពិសេសគឺបានបោះពាកមកខ្លះថានឹងទទួលបានអត្រាទៀតអញ្ចឹងមកយើងសម្រាប់ជំនួសការសងសឹកលើកនេះគឺខ្ញុំទទួលស្វាគមន៍ជានិច្ចបាទនេះសម្រាប់គាត់បោះពាកឲ្យសម្លាប់អានឹងជារឿងរបស់គាត់បាទបើមិនជាគាត់អាចបដួលខ្ញុំសម្លាប់បានក៏ពីសមត្ថភាពរបស់គាត់បើសិនជាគាត់ដួលខ្ញុំមិនបានទេនឹងមានរឿងប្រេងជាគ្នានៅលើអរគងវិញថាមិនត្រូវឬក៏អាចសន្លប់ម្ដងទៀតថាបានកម្មវិធីប៊ូស្ត្រងនៅក្នុងខែនេះឮថាក្នុងបច្ចុប្បន្នដែរទៅនៅក្នុងកម្មវិធីហ្នឹងអ្នកដែរដួលដៃគូឲ្យសន្លប់លឿនជាងគេនឹងទទួលបានខ្សែក្បាត់មិនមែនទេបាទខ្ញុំគិតចាប់រំចង់ធ្វើបន្តទៅសម្រាប់ខ្ញុំគឺចង់បដួលឲ្យច្បាប់លឿនដើម្បីទទួលបានខ្សែក្បាត់ក៏ប៉ុន្តែជំនួសគាត់លើកនេះប្រហែលជាតាមកឹងបន្តិចដោយសារតែដឹងត្រឹមហើយគាត់ជាកីឡាករមួយលេងស្វិតដែរបាទអញ្ចឹងពិបាកក្នុងការបដាច់គាត់ឬក៏អីមិនចាំមើលជាក់ស្ដែងលើសង្គ្រាមហ្មងចាំគាត់គាត់ច្បាស់ដែរចាប់ចិត្តបងចិត្តថាកាប់នេះ
รียมខ្លែអីថ្មីសម្រាប់ការប្រកួតខ្ញុំជំនួសគាត់លើកនេះគឺខ្ញុំត្រៀមគ្រប់គ្រឿងរបស់បាទទាំងតាំងទាំងជង្គង់ទាំងគាត់ទាំងម៉ាត់យូរទៅឲ្យតែចន្លោះកន្លែងណាគឺយើងប្រើកន្លែងហ្នឹងបាទយើងអត់ទាន់ហ៊ាននិយាយថាយើងសំលៀងអាវុធនេះគឺទៅទទួលគេទៅតែចន្លោះកន្លែងណាគឺយើងប្រើអាវុធរដ្ឋជំនួសលើកនេះតែជាបដូរហីបងព្រោះថាការប្រកួតអ្នកណាផ្ដួលឲ្យសម្លប់លឿនមិននឹងទទួលបានខ្សែក្រវ៉ាត់អញ្ចឹងវាជាឱកាសសម្រាប់កីឡាករគ្រប់រូបតែទៅចាប់យកឱកាសដែលបានខ្សែក្រវ៉ាត់ហ្នឹងបងអញ្ចឹងអត់អាចចំណាយពេលវេលាយូរបានទេគឺចូលទៅដល់ប្រហែលតែថាគាត់មានពាក្យបោះមកមកកាន់បងសម្រាប់បងមានពាក្យពីពុជអីសម្រាប់បោះទៅកាន់បងសូមស្ដាប់ផ្សាយទៅដៃគូអើបងខ្ញុំបាទជួបគ្នាថ្ងៃទី12នេះមានប៉ុណ្ណាគឺចេញអស់មកហើយមិនបាច់ថាការវឹកហាត់នៅស្ទាក់ស្ទើរអីទេបាទគឺថ្ងៃនេះអ្នកឈ្នះគឺជាអ្នកខ្លាំងអញ្ចឹងសូមផ្ដាំចោលតបងថាសូមឲ្យពួតអស់ពីសមត្ថភាពមានប៉ុណ្ណាចេញអស់មកខ្ញុំចាំទទួលបងជានិច្ចកុំភ្លេចថាបាយកែងខ្ញុំនឹងមានអ្វីស្មុកបកទៅក្រោយតិចការនោះគឺបទសាផ្លាយស្អីដែរនិយាយទៅមានគ្រប់ស្មៀតបងមានទាត់មានម៉ាត់មានជង្គង់មានកែងនិយាយទៅគាត់ថ្ងៃនោះរៀងវាអស់កម្លាំងបាទវាហត់ច្រើនជាងត្រូវគាត់ហត់ត្រូវដូចថា50ហត់ហ្នឹង50ដែរអញ្ចឹងវិញថាបដូរនេះអ្នកគ្រូគាត់ថាអាពុកមួយថ្ងៃដែរសាច់ខ្ញុំគឺអត់ទាន់ច្បាស់ 100% ទេបងចាំមើលជាក់ស្ដែងនៃការប្រកួតព្រោះថាគាត់ចង់សងសឹកខ្ញុំលើកនេះគឺគាត់ត្រៀមខ្លួនបាន 100% ហើយហើយគាត់ត្រៀមទាំងកម្លាំងត្រៀមទាំងអាវុធអញ្ចឹងយើងប្របាក់បន្តិចខ្ញុំថាតែអ្វីដែលសំខាន់គឺជាក់ស្ដែងលើការប្រកួតបាទឃើញចំណោះបើហៅកន្លែងណាគឺយើងវាយកន្លែងនេះនិយាយទៅផ្លែកែងនេះវាជាអាវុធសម្លាប់របស់ខ្ញុំហើយអញ្ចឹងកំរណាស់ដែលថាខ្ញុំមិនចេញបាទកំរណាស់100% គឺមិនលាក់ទេខ្លាចកែងទៅពីទឹកមួយទៅងងទៅបាទទុកដែលវាចាញ់តាំងទឹកមួយព្រោះថាការប្រកួតនេះនៅណាផ្ដួលដែលគូសន្លប់លឿនគឺទទួលបានខ្សែក្រវ៉ាត់ហើយនឹងប្រាក់រង្វាន់នៅផ្សេងផ្សេងទៀតបាទអញ្ចឹងគឺមិនលាក់អាវុធមិនលាក់កម្លាំងបាទហ្នឹងហើយបីសង្ឃឹមប្រមាណ100%មកតែនេះប្រាប់ខ្ញុំគឺពេលនេះ50 50សិនបង50 50ទៀតបាទខ្ញុំគួរឡើយតែថាមកជួបគ្នាតាមមុនវាស្វិតស្វាញដែរបាទកាលមុនស្វិតស្វាញដែររៀងថាតានតឹងជាមួយគាត់ដែរអញ្ចឹងសម្រាប់ការប្រកួតនេះគឺខ្ញុំសង្ឃឹម50 50សិនបាទចុងក្រោយក៏សូមអរគុណប្រដាប់ពុកម៉ែបងប្អូនដែលតាមស្រឡាញ់វិស័យកីឡាបដាគុណខ្មែរកុំភ្លេចទៅទស្សនាការប្រកួតរបស់ខ្ញុំជាមួយនឹងដៃគូចាស់មកពីសង្ឃឹមសិតនៅស្ថានីយ៍ទទួលភៀនអិននៅថ្ងៃទី12បាទចាប់ពីម៉ោង4តទៅអញ្ចឹងបងបាទដូចជា4កន្លះ4បាទអញ្ចឹងសូមស្វាគមន៍បងប្អូនទៅគាំទ្របានច្រើនកកផងគឺថាមានកលាករជាច្រើនអាចដល់សុទ្ធតែពេញភ្នែកព្រោះមានបើកសង្ឃឹមសុស្រីវ៉ាន់ថងសុរាគីមហើយខ្ញុំផ្ទាល់ហុងសវណ្ណចន្ទសិទ្ធីហើយនឹងហុងសវណ្ណចន្ទសិទ្ធីមួយទៀតបាទសុទ្ធតែកលាករដែលថាពេញភ្នែកពេញសាច់បាទអញ្ចឹងបាទសិនជាពុកម៉ែបងប្អូនទៅទស្សនាពេលហ្នឹងគឺសប្បាយខ្លាំងបាទអញ្ចឹងពុកលោកទៅចូលរួមទស្សនាទាំងអស់គ្នាផងបាទអរគុណច្រើនបង